ណាសាធុសាធុទានដោយបានបង្ហាញគឺយើងមើលដឹងនិងមើលឃើញអំពីរឿងហេតុទាំងឡាយដែលយើងជួបប្រទះកណាទាំងអបិយជំនឿនិងអរូបីកថាដូចបានបង្ហាញគឺប្រមូលការពារមួយតាកតងជាមួយនឹងខាងបិទបាំងការពារនិងរារាំងកណាហើយនឹងអាចមានវីដេអូមុនមុនឬមួយក៏យ៉ាងណាហ្នឹងគឺយើងទៅតាមនៅសម្រាប់ในក្រោយគឺយើងថ្មីហើយពីមុនក៏មិនដឹងជាបានធ្វើហើយឬអត់នៅឬមួយមានមុនគេថានេះនៅមិនតាន់យ៉ាងណាក៏សូមអធិស្ឋានសូមបងប្អូនកូនក្មួយដែលចូលទស្សនាកុំភ្លេចជួយ share និង Subscribe ម្នាក់មួយផងគណៈសូមគោរពនមស្ការក្រាបបង្គំគុណម្ចាស់គ្រប់ព្រះអង្គគ្រប់ទីវរាមតានៅខាងកម្ពុជាក្រោមកម្ពុជាលើនិងកម្ពុជាកណ្ដាលគណៈសូមណាជម្រាបសួរជម្រាបលឹកទៅកាន់លោកពុកម៉ែមីមីងទាំងអស់ទាំងក្នុងស្រុកក្រៅស្រុកណាដូចគ្នាមិនថាតែខាងកម្ពុជាក្រោមកម្ពុជាលើកម្ពុជាកណ្ដាលហើយក៏សូមចូលរួមលេខទុកយ៉ាងក្រៀមក្រំចំពោះអាយុជីវិតណាមនុស្សជាតិទាំងមូលណាទាំងក្នុងសកលលោកជាពិសេសគឺដូចនៅខាងភូមានិងខាងថៃហើយក៏បងប្អូនកម្ពុជាខ្មែរយើងមានវត្តមានក្នុងនោះដែរជាស្ដែងណាបងប្អូនណាទាំងអស់គ្នាពិតប្រាកដនៅក្នុងការជួបប្រទះនៅហេតុការណ៍វាជាគ្រោះកម្មអកុសលអ្វីដែលយើងសង្ឃឹមនោះគឺការប្រព្រឹត្តសាងសេចក្តីល្អពីព្រោះយើងម្នាក់ម្នាក់មិនដឹងថាជីវិតយើងនឹងត្រូវបាត់បង់ក្នុងវេលាណាទេជាស្ដែងណាដូចបច្ចុប្បន្នណាអញ្ចឹងទេខ្ញុំកណាខ្ញុំក៏មិនមានអ្វីច្រើនលើសពីការចែកម្លែកណាជាមួយនឹងប្រមូលគឺថាហើយមុនគឺថានេះផងដែរគឺភាវនា7ទៅ9ចប់ទេណាកណាហើយសម្រាប់មុនគេថាការពារនិងសីមានេះយើងអាចចងជាខ្សែកថាឬមួយឧបដឹកសូត្របញ្ចុះជាមួយខ្សែចកេះបានដូចគ្នាណាពេលដែលយើងអឺលើកខ្សែកថាចងចូលចង្កេះណាកណាអាហ្នឹងគឺយើងអាចសូត្រខ្សែបាននិងសម្រាប់គេថាដែលជាគេថាបិទបាំងនេះគឺយើងអាចធ្វើបានទេណាកណាឧមៈណាពុទ្ធមហាពុទ្ធាំងឧមៈពុទ្ធាំងមហាពុទ្ធាំងឧមៈគតធេរੰសោធយៈកណាយើងតាំងនមោ3ចប់ណាទេណានមោតស្សៈភិក្ខវៈតោរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោរតោសម្មាសម្ពុទ្ធស្សៈណាអញ្ចឹងទៅយើងសូត្រឧមៈពុទ្ធមហាពុទ្ធាំងឧមៈពុទ្ធាំងមហាពុទ្ធាំងឧមៈគតធេរੰសោធយៈណាហ្នឹងគឺស្ដែងហើយវិធានបទនេះគឺយើងនិយាយអំពីកណាមុនគេថាការពាររារាំងយើងមានកន្លងមកច្រើនផងដែរហើយខ្ញុំបណ្ដាខ្ញុំតែងតែជម្រាបណាថារាល់កិច្ចការដែលបានជោគជ័យទៅលើផ្នែកអរូបីនៅពេលជំនឿនេះគឺយើងមាន3កត្តាភាគរយនៃ3កត្តានោះកណាទី1គឺឱសថទី2គឺវិជាដែលរៀនទី3គឺដំណំណាគឺមានចឹងហើយណាហើយសិលយើងនេះគឺយើងការបដិបត្តិទេតែយើងសិក្សារៀនសូត្រគឺយើងបដិបត្តិដែរណាឧស្សាហ៍ចម្រើនវិជាហ្នឹងទៅគឺយើងបដិបត្តិបានយើងចម្រើនឡើងណាបើន័យថាវិជា40ឱសថ30ហើយនឹងទំនំ30ណាពេលអញ្ចឹងគឺជាស្ដែងពីព្រោះគ្រូនីមួយៗត្រូវការមានទំនំសិស្សដែលកាន់នៅរបស់អ្វីដែលជាគ្រឿងមង្គលក្តីគ្រឿងការពាររារាំងបិទបាំងនិងគ្រឿងដែលថាជាទីគោរពនៅមនុស្សលៀបសក្ការៈនិងសេចក្តីសុខនោះគឺយើងក៏មានទំនំណាមានទំនំដូចគ្នាហើយបើជាឱសថសម្រាប់ជំនួយផងនោះវាមានជាឱសថវិជាដែលត្រូវការចម្រើនផងវាមានជាវិជាកណាហើយឱសថនោះវាអាចទៅជាការបរិភោគទៅលើឱសថថ្នាំដូចទៅខាងគួងស្វិតចឹងណាហើយទី1ទី2គឺការដែលកាន់នៅរបស់ហ្នឹងឯងណាហ្នឹងគឺចង់ តែសំខាន់ហ្នឹងគឺដំណំហើយនឹងវិជាធម្មតារបស់ផ្នែកជាជាសិទ្ធដំណំផ្នែកនៃការគោរពកាន់មិនប្រព្រឹត្តវិជាគឺការសូត្រសែបដាស់អញ្ចឹង3នឹងឯងវាណាវាទៅជាមួយគ្នាណាទៅជាមួយគ្នាអាហ្នឹងគឺអញ្ចឹងគណៈឲ្យគណៈប៉ុណ្ណឹងទេទៀតហើយក៏សូមគ្រប់ជូនពរជូនពរបងប្អូនកូនក្មួយក្នុងស្រុកក្រៅស្រុកក្នុងប្រទេសក្រៅប្រទេសដូចជាបងប្អូនសិស្សគុណទាំងអស់ណាដែលបានសិក្សារៀនសូត្រពីខ្ញុំកណាខ្ញុំតាមវីដេអូនេះក៏សូមបានចម្រុងចម្រើនហើយក៏សង្ឃឹមថាអញ្ចឹងដូចគ្នាសំខាន់ណាស់សម្រាប់អ្នកដែលធ្វើជារបស់មង្គលនិងរារាំងការពារបិទបាំងបញ្ជានៅគ្រឿងអន្តរាយទាំងឡាយដូច្នេះគឺជាក់ស្ដែងในការមើលឃើញគឺយើងសង្ឃឹមថាថ្ងៃណាមួយវាជួបហេតុការណ៍អ្វីមួយទៅយើងនឹងអាចរួចផុតពីគ្រោះនេះហើយមិនមែនទាំងស្រុងទេបុគ្គលណាដែលមានគ្រោះនាមយើងក៏គួរតែនឹងមើលជួបអ៊ីតារិស័យដើម្បីកាត់គ្រោះនាមកែគ្រោះលើករិស័យអាហ្នឹងគឺវិញចុះណាហើយគ្រឿងដែលការពារបានរារាំងបានទើអាស្រ័យតែមនុស្សនោះគឺយើងធ្វើកិច្ចការដើម្បីថានឹងរដោះកម្មខ្លះណាហើយអកុសលអអវិជ្ជាដែលថាមួនមើលមិនឃើញហើយនឹងអមនុស្សទាំងឡាយក៏វាអាចបញ្ជាផុតពីគ្រឿងមង្គលយើងដែរដែលយើងកាន់បាននៅគ្រឿងមង្គលនោះតែកម្មអកុសលពីអតីតដែលមកទាញមកតោងយកយើងនោះគឺមិនអាចទេតែលដោះគ្រោះនិងកែគ្រោះនឹងសូមជម្រាបហើយគ្រឿងបញ្ជាក៏វាអាចបញ្ជាដែរអំពីកម្មអកុសលតិចតួចណានឹងសូមជម្រាបចង់ណាហើយមានតែប៉ុណ្្នឹងទៀតទេណាណាសូមគោរពជម្រាបលាសូមក្រាបនមស្ការគុំលាណាសាធុ។